ก็เนี่ยว่าตลอดมากันชนะขยมบาดกันได้ไงยมปราบทายยมบาดเจงวิดีโอตียังไงเนี่ยขณะกีตาไม่เพลียคลั่งไปยังไงอะไรก็ท่าไม่เบียเรียงจังนะให้แล้วยมทัวร์กากายเนาะมือที่ไรยังไงให้เนี่ยเนาะทำไมคอมพลีจุดไลน์สับขาดยมเนี่ยมือก็เนาะรอได้ยังไงแต่คอมพลีจุยแต่มือวิดีโอยมพองยังไงเนี่ยเนี่ยให้คอมพลีจุดไลน์สับขาดยมเนี่ยมือพองให้โอเคแล้วยมทัวร์การดักทายยังyên thuộc cả mưa ít chứ người ta off plơ này này thay nhưng mà tầm ăn bị trâu lên ngày này này hay này cứ taนี่คือทาเท่าในเต้ยังไงจองtính แต่ต้องมา nhóm บ้านจะ nhóm ปรับไงmà nhóm เนี่ย lộ เต้ còn là nhóm ជួយ ปรับ អី ចឹង ណា ใครเลยធ្វើការសាកបើកវាសិនចឹងមិនដល់អត់ភ្លឺទេហ្នឹងហើយអ្នកគ្នាថាអស់ភ្លឺមែនតើនេះហើយឥឡូវយើងធ្វើការមើលតាមហ្នឹងទៅជាឥឡូវធ្វើការដោះនេះសិនហើយកន្លានេះគឺខ្ញុំទំបិទថ្មីហ្នឹងហើយអ្នកគ្នាកន្លាខំក៏គូយន្តហ្នឹងហើយឥឡូវស្អីគេពូលីនេះក៏ខ្ញុំដូរដែរគឺថាវាអត់សូវខ្លាំងអញ្ចឹងខ្ញុំដូរប្រហើយថាអត់មានអីច្រើនទេគឺថាយើងយកកម្របខ្លាញ់ហ្នឹងហើយអ្នកគ្នាកម្របខ្លាញ់មកធ្វើតែម្ដងអូខេអត់មានអីពិបាកធ្វើទេហើយក្បាលនេះក៏ស្រួលដែរហើយឥឡូវយើងធ្វើការដាក់តែយើងសិនយ៉ាអូខេតើមកយើងធ្វើការលើកថៃយើងទៅធ្វើការជួស្រែអញ្ចឹងណាអ្នកគ្នាហើយឥឡូវយើងធ្វើការដោះខ្សែអ៊ីកយកទៅចូលថ្មហើយនេះគឺថ្មវាហ្នឹងហើយអ្នកគ្នានេះគេថាទួយដែរទេហ្នឹងហើយនេះប្រហែល3.7 V អូខេឥឡូវធ្វើការដោះនេះខាងក្រោមហើយច្បាក់ចូលតែប៉ែលដៃហើយអ្នកគ្នានេះប៉ែលដៃឥឡូវយើងធ្វើការខ្ញុំធ្វើការយកទៅបញ្ចូលដូចវាហើយគេទិញមកគឺគេ free ដូចហ្នឹងហើយឥឡូវធ្វើការដាក់ចូលឲ្យចាំបងខ្ញុំទៅយកក្បាលសាក់ហ្នឹងហើយអ្នកគ្នាគេថាក្បាលសាក់ហ្នឹងគឺនេះអត់ដុំចូលទូរស័ព្ទថ្ងៃអ្នកគ្នាហើយអូខេចាំតិចសិនទៅ